bây để dân dạy đọc hiệp tra tục cắt làm truôn tục cắt cả bình nhịp hiệp trả ếp xem xét nhưng ta anh thành đọc khô lệch trên môn kì quân ta trở thành khô lệch trên áo riêng ca dân ta một biệp nà tớ tớ tự tu ban pha lướt hai tự tu ban và sự tập hiệp cấp bùa. ប្រវីដាជាទឹកស្ព្រីងធម្មជាតិមានប្រភពទឹកមកពីជួរភ្នំខេត្តកំពតនិងមានសារធាតុរ៉ែធម្មជាតិដូចជាសូដ្យូមប៉ូតាស្យូមកាល់ស្យូមនីត្រីតជាដើមដែលជំនួយទៅដល់សុខភាពឆ្លងកាត់ការផលិតនិងវេចខ្ចប់ស្របទៅតាមស្តង់ដារគុណភាពអន្តរជាតិ ISO ប្រវីដាទឹកស្ព្រីងធម្មជាតិទី1នៅកម្ពុជាប្រវីដាទឹកស្ព្រីងសុខភាព រីជីឡេអ្នកឯកទេសខាងអាហាររូបត្ថម្ភទឹកដោះគោម្សៅរបស់ប្រទេសបារាំងមានរសជាតិឆ្ងាញ់សម្បូរទៅដោយកាល់ស្យូមនិងវីតាមីន D ដែលមានសកម្មភាពនៅក្នុងការថែរក្សាឆ្អឹងជាគន្លឹះសំខាន់សម្រាប់ជីវិតដែលអាចទទួលបានទាំងវ័យក្មេងរហូតដល់មនុស្សចាស់រីជីឡេជារូបមន្តតែមួយគត់សម្រាប់ឆ្អឹងរឹងមាំ ជំរាបសួរបងប្អូនអរគុណស្វាគមន៍សាជាថ្មីមកកាន់កម្មវិធី Be Healthy អញ្ចឹងនៅពេលដែលយើងនិយាយដល់រឿងស្អាតនៅពេលដែលយើងនិយាយដល់រឿងទប់ស្កាត់ភាពចាស់ទប់ស្កាត់ស្នាមជ្រួញពញាភាពចាស់អីដែលយើងអាចដែរផលិតហ្នឹងគឺពាក្យថា collagen មិនមែនជាតែរឿងស្អាតមួយគេ collagen គឺជាសារធាតុប្រូតេអ៊ីនដ៏សំខាន់មួយនៅក្នុងស្បែករបស់យើងវាគឺជាប្រូតេអ៊ីនដែលច្រើនសម្ព័ន្ធដែលមានជាលក្ខណៈភ្ជាប់របស់រាងកាយដែលវាមានអាស៊ីតអាមីណូច្រើនភ្ជាប់គ្នាដូចស្បែកកូនងាអញ្ចឹងកូនងាដែលកើតមកតំបូងហ្នឹងគឺពួកគាត់មាន collagen ច្រើនមែនដែរហើយ collagen បានគេរឹកឃើញថាវាមាននៅក្នុងស្បែកមាននៅក្នុងឆ្អឹងខ្ចីមាននៅក្នុងសរសៃពួរនិងសរីរាង្គផ្សេងទៀតលើរាងកាយរបស់យើងអញ្ចឹងបើសិនទៅភាពបើយើងមើលនៅលើទីផ្សារ collagen ដែលញ៉ាំចូលទៅក្នុងរាងកាយអាហ្នឹងទៅបានផលលឿនជាងការប្រើប្រាស់ផលិតផលដែលមានបន្ថែមនៅ collagen ប៉ុន្តែផលិតផលដែលមានបន្ថែមលើ ដែលមាននៅក្នុងចំណីអាហារ collagen មាននៅក្នុងចំណីអាហារមានដូចជាពពុះសុកមាន់ខ្មៅផ្លែឈើផ្លែផ្សេងៗផ្លែដែលមានផ្ទុកវីតាមីន C ច្រើនឯហ្នឹងគឺសន្តានាទៅជួយរំញោចការដុស collagen ពីរាងកាយប៉ុន្តែបើសិនជាអត់មានពេលទេគឺអាចជ្រើសរើសអាហាររូបត្ថម្ភបន្ថែមឬក៏យើងហៅថាអាហារបំពេញ supplement ហ្នឹងហើយញ៉ាំត្រឹមតែ 4 សប្តាហ៍ទៅ 12 សប្តាហ៍យើងនឹងឃើញលទ្ធផលស្បែកយើងចាប់ផ្ដើមភ្លឺស្អាតកាត់បន្ថយស្នាមជ្រួញហើយនឹងស្រស់ស្អាតជាខាងក្នុងដែលជាលទ្ធផលពីការប្រើប្រាស់ collagen ហើយ collagen វាធ្វើការនៅក្នុងរាងកាយយើងអានេះបើតាមការសិក្សាស្រាវជ្រាវឲ្យដឹងពី longevity.technology.com អញ្ចឹងសូមអរគុណមកកម្មវិធី Be Healthy នៅថ្ងៃនេះយើងជួបគ្នានៅវីដេអូក្រោយទៀតលើ Healthy Cambodia ក៏ដូចជា YouTube Channel របស់ Healthy Cambodia